ាទស្សនិកជនជាទីមេត្រីយើងងាកចេញពីព័ត៌មានតកតងទៅនឹងការប្រគំតន្ត្រីស៊ីមផូនីភ្នំពេញដែលកម្មវិធីនេះផងដែរគឺរៀបចំធ្វើឡើងកាលពីពេលថ្មីថ្មីនេះឥឡូវយើងបន្តទៅចាប់អារម្មណ៍នៅព័ត៌មានវិវត្តថ្មីមួយទៀតទស្សនិកជនជាទីមេត្រីគឺតកតងទៅនឹងមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលថ្នាក់ខេត្តលើកទី5ឆ្នាំ2019ដែលរៀបចំធ្វើឡើងនៅក្នុងខេត្តក្រចេះខណៈពេលនេះគឺបានរកឃើញម្ចាស់ជ័យលីពីហើយទស្សនិកជនជាទីមេត្រីហើយក៏នឹងត្រៀមខ្លួនមកចូលរួមប្រកួតនៅភ្នំពេញផងដែរថ្ងៃនេះជាថ្ងៃដ៏សោកសៅនៃទីនេះដែលមហោស្រពចម្រៀងខ្មែរជាសកលដែលរៀបចំធ្វើឡើងគឺមានការចូលរួមពីសំណាក់បេក្ខជនបេក្ខនារីមកពីគ្រប់ក្រុងស្រុកនៅក្នុងខេត្តក្រចេះជាមួយគ្នានេះផងដែរបេក្ខភាពដែលបានចូលរួមប្រឡងនៅក្នុងមហោស្រពចម្រៀងខ្មែរជាសកលបានឲ្យដឹងថាពួកគាត់គឺពិតជាសប្បាយរីករាយយ៉ាងខ្លាំងនៅពេលដែលបានចូលរួមនៅក្នុងកម្មវិធីប្រឡងចម្រៀងខ្មែរថ្នាក់ជាតិនេះដែលធ្វើឲ្យពួកគាត់បានបញ្ចេញនូវទេពកោសល្យដែលខ្លួនមានជាពិសេសគឺបានចូលរួមថែរក្សានៅភ្លេងប្រពៃណីបុរាណផងដែរបាទខ្ញុំបាទឈ្មោះសង្ស៊ីណាបងបាទខ្ញុំបាទមានបាទអារម្មណ៍រំភើបរីករាយជាខ្លាំងបាទដែលបានមកចូលរួមនៅក្នុងកម្មវិធីបាទដ៏ធំធេងមួយនេះបាទខ្ញុំបាទមានអារម្មណ៍សប្បាយចិត្តមែនតើបាទប្រឡងចម្រៀងជាលក្ខណៈសកលបាទដើម្បីឲ្យបាទពិភពលោកយើងបានដឹងអំពីតម្លៃបាទវប្បធម៌របស់ខ្មែរយើងបាទជាអត្តសញ្ញាណជាតិខ្មែរយើងបាទបាទមូលហេតុដែលខ្ញុំបាទបាទជ្រើសរើសយកបទរំលោភកិច្ចមកបកស្រាយបាទនៅក្នុងថ្ងៃនេះផងដែរបាទព្រោះអីខ្ញុំបាទបាទជាបេក្ខជននៅក្នុងបាទខេត្តកោះចេះនេះហើយខ្ញុំបាទក៏ស្រឡាញ់បាទនៅបទបាទទឹកដីខ្លួនឯងផងដែរបាទនៅក្នុងនោះលោកទេពវិស្នាដែលជាប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តក្រចេះបានបញ្ជាក់ថាបេក្ខជនបេក្ខនារីដែលបានចូលរួមប្រឡងចម្រៀងឆ្នាំនេះគឺមានចំនួន23នាក់ក្រោយឆ្លងកាត់វគ្គជម្រុះជាបន្តបន្ទាប់គណៈកម្មការគឺបានរកឃើញបេក្ខជនបេក្ខនារីចំនួន4រូបទទួលបានជ័យលាភីលេខ1លើវិញ្ញាសាទាំងចម្រៀងប្រពៃណីនិងចម្រៀងសម័យជាមួយគ្នានោះលោកស្រីខំសុភីអភិបាលរងខេត្តក្នុងនាមជាឯកឧត្តមអភិបាលខេត្តក្រចេះក៏បានបញ្ជាក់ពីជំហររបស់ខ្លួនថានឹងខិតខំយកអស់ពីកម្លាំងកាយកម្លាំងចិត្តធ្វើយ៉ាងណាជំរុញឲ្យបេក្ខជនទទួលបានជ័យលាភីលេខ1ថ្នាក់ខេត្តចូលរួមប្រឡងចម្រៀងថ្នាក់ជាតិទូទាំងប្រទេសត្រូវដណ្ដើមយកជ័យលាភីឲ្យខានតែបានដើម្បីមុខមាត់ខេត្តរបស់យើងបងនឹងប្រឹងប្រែងលើកទឹកចិត្តដល់បងប្អូនចាឲ្យគាត់ថែរក្សាសុខភាពថែរក្សាការធ្វើដំណើរឲ្យគ្រប់ច្បាប់ចរាចរណ៍ឲ្យហើយនឹងបងនឹងជួយដំណើរបងប្អូនទាំង4លេខហ្នឹងលើកទឹកចិត្តនៅរាជធានីភ្នំពេញទៀតចាឲ្យបន្ទាប់ពីមហោស្រពនេះចប់ព្រឹត្តិការណ៍រៀបចំមហោស្រពនេះចប់ខាងយើងខ្ញុំមានផែនការនឹងសម្ដែងរបាំកលានិងរបាំក្រូចថ្លុងចាដើម្បីប្រមូលរួមជាមួយនឹងបងប្អូនដែលបានជ័យលាភីហ្នឹងដើម្បីប្រមូលលុយជួយទៅគន្ធបុផាចាឲ្យពេលខ្ញុំបានជំរាបជូនលោកវីរៈសិល្បករចាស់ព្រឹទ្ធាចារ្យនៅមន្ទីរគាត់ថាលោកនឹងជួយអញ្ចឹងចាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំមានប៉ុណ្ណឹងហើយនឹងប្រឹងប្រែងជំរុញប្រឹងប្រែងលើកទឹកចិត្តដើម្បីឲ្យវិស័យវប្បធម៌របស់ខេត្តយើងនឹងរីកចម្រើនទៅមុខចាខ្ញុំមានប៉ុណ្ណឹងក្រៅដំណើរការប្រឡងនិងការវិដំឡៃពីគណៈមេប្រយោគមន្ទីរក៏បានរកឃើញបេក្ខជនបេក្ខនារី
ដែលទទួលបានជ័យលាភីឆ្នាំប្រចាំខេត្តដើម្បីចូលរួមនៅក្នុងមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ឆ្នាំ2019ទូទាំងប្រទេសដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី16ដល់ថ្ងៃទី26ខែតុលាឆ្នាំ2019នៅរាជធានីភ្នំពេញក្នុងនោះរួមមានផ្នែកចម្រៀងបុរាណគឺបានទៅលើបេក្ខជនព្រំធីចិន្តាផ្នែកចម្រៀងប្រពៃណីនិងបេក្ខនារីកុកសុកសានចម្រៀងសម័យវិញគឺបានទៅលើបេក្ខជនសាំងស៊ីណាងនិងបេក្ខនារីឈឹងសុភី